បាទជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវមួយរយៈនេះម៉ូតូរបស់យើងអស់ហើយបាទមួយនេះក៏កក់លុយហើយបាទនេះសល់មួយគ្រឿងហើយព្រឹកមិញនេះភៀវក៏បញ្យកអឺរបស់មួយឈុតម៉ូតូមួយឈុតបាទឥឡូវសល់អឺបីគ្រឿងនេះបាទហើយនឹងមួយនោះកំពុងតែកាយទេបងប្អូនណាបាទនេះកាយទៀតហើយនេះកំពុងកាយបាទចឹងបងប្អូនអានេះយើងកាយទេណាភាសាអឺស្រីមុនយើងកាយអស់ហើយឥឡូវអស់ល្មមលូឥឡូវយើងកាយបន្តទៀតហើយចឹងបងប្អូនត្រូវការល្មមអាចមើលបានហើយល្មមនេះយើងកំពុងតែ អឺឡើងបន្តទៀតនេះគឺចំដាក់បាតហើយដាក់បាតបាញ់ឆ្នាំវាបាទតែហើយទេនៅដាក់បាតទៀតបាតហើយនៅខាត់ប៉ូលីស្អាតបាញ់ឆ្នាំពណ៌បាទអញ្ចឹងបងប្អូនដែលត្រូវការម៉ូតូអស់លម៉កបាទនេះយើងយកកាយទៀតហើយអត់តែខ្ញុំចាស់ទេនេះតែខ្ញុំចាស់ទេបាទហើយម៉ូតូនោះក៏អត់តង់កាយដែរនៅច្រើនបាទនៅច្រើនណាស់ចឹងបងប្អូនត្រូវការម៉ូតូអាចចែកតងបានទៀតអស់ហើយនេះសល់1 2 3 4គ្រឿងទៀតទេហើយមួយគ្រឿងនេះខ្ញុំចាស់ហើយនៅខាងកំពង់ឆ្នាំងក៏លុយមិញទេ ហើយព្រឹកមិញយើងយកមកឈុតដែរទាំងម៉ូតូទាំងលម៉បាទអរគុណហើយទីទៀតហ្នឹងក៏មានភ្ញៀវក៏កំងម៉ូតូលម៉ច្រើនណាតែកាលលម៉កំងបានបាទអរគុណ។